ប្រទេសវៀតណាមមានការរីកចម្រើនយ៉ាងខ្លាំងនាពេលបច្ចុប្បន្ននេះបើប្រៀបធៀបទៅនឹងប្រទេសនានានៅលើពិភពលោកហើយមូលហេតុដែលធ្វើឲ្យប្រទេសមួយនេះរីកចម្រើនទៅបានគឺអាស្រ័យទៅលើប្រព័ន្ធអប់រំរបស់ប្រទេសនេះមានភាពជឿនលឿននិងទាន់សម័យប្រព័ន្ធវិស័យអប់រំនៅប្រទេសវៀតណាមត្រូវបានបែងចែកជាពីរកម្រិតធំៗកម្រិតទី1គឺចំណេះដឹងទូទៅកម្រិតទី2គឺឧត្តមសិក្សាចំពោះចំណេះដឹងទូទៅត្រូវបានបែងចែកជា4កម្រិតតូចៗដូចខាងក្រោមកម្រិតទី1គឺមត្តេយ្យសិក្សាកម្រិតនេះគឺតម្រូវឲ្យសិក្សាក្នុងរយៈពេល3ឆ្នាំគឺអាចចាប់ពីអាយុ3ទៅ6ឆ្នាំកម្រិតទី2គឺបឋមសិក្សាកម្រិតនេះគឺតម្រូវឲ្យសិក្សាក្នុងរយៈពេល5ឆ្នាំគឺចាប់ពីថ្នាក់ទី1រហូតដល់ថ្នាក់ទី5ចំពោះកម្រិតទី3គឺកម្រិតអនុវិទ្យាល័យគឺតម្រូវឲ្យសិក្សាក្នុងរយៈពេល4ឆ្នាំគឺចាប់ពីថ្នាក់ទី6រហូតដល់ថ្នាក់ទី9ចំណែកកម្រិតទី4គឺកម្រិតវិទ្យាល័យកម្រិតនេះគឺតម្រូវឲ្យសិក្សាក្នុងរយៈពេល3ឆ្នាំគឺចាប់ពីថ្នាក់ទី10រហូតដល់ថ្នាក់ទី12ដើម្បីឡើងកម្រិតសិក្សានីមួយៗគឺតម្រូវឲ្យសិស្សមានការប្រឡងឡើងកម្រិតសិក្សាផងដែរសិស្សប្រឡងជាប់ទើបអាចឡើងកម្រិតសិក្សាបន្តទៀតបានដូចជាការប្រឡងឡើងកម្រិតអនុវិទ្យាល័យប្រឡងឡើងកម្រិតវិទ្យាល័យប្រឡងបញ្ចប់វិទ្យាល័យដើម្បីត្រៀមចូលសាកលវិទ្យាល័យផងដែរហើយចំពោះថ្នាក់ឧត្តមសិក្សាត្រូវបានបែងចែកជា3កម្រិតធំៗកម្រិតទី1គឺកម្រិតបរិញ្ញាបត្រកម្រិតនេះគឺតម្រូវឲ្យសិក្សាក្នុងរយៈពេល4ទៅ6ឆ្នាំកម្រិតទី2គឺកម្រិតថ្នាក់ក្រោមឧត្តមសិក្សាកម្រិតនេះរួមមានបរិញ្ញាបត្រជាន់ខ្ពស់ឬអនុបណ្ឌិតនិងកម្រិតបណ្ឌិតកម្រិតទី3គឺការបណ្ដុះបណ្ដាលវិជ្ជាជីវៈចំណុចដែលគួរឲ្យកត់សម្គាល់ពីប្រព័ន្ធអប់រំនៅប្រទេសវៀតណាមគឺទាក់ទងទៅនឹងកម្រិតវិទ្យាល័យពីថ្នាក់ទី10ដល់ថ្នាក់ទី12កម្រិតនេះមានការបែងចែកមុខវិជ្ជាជា2ផ្នែកធំៗមុខវិជ្ជាទី1គឺមុខវិជ្ជាកំហិតមុខវិជ្ជាទី2គឺមុខវិជ្ជាជ្រើសរើសសេរីមុខវិជ្ជាកំហិតមាន8មុខវិជ្ជាទី1គឺគណិតវិទ្យាទី2គឺអក្សរសាស្ត្រទី3គឺភាសាបរទេសដែលភាគច្រើនជាភាសាអង់គ្លេសទី4ប្រវត្តិវិទ្យាទី5ការអប់រំកាយទី6ការអប់រំការពារជាតិនិងសន្តិសុខទី7សកម្មភាពពិសោធន៍និងការណែនាំអាជីពទី8គឺខ្លឹមសារអប់រំឬមូលដ្ឋានចំពោះមុខវិជ្ជាជ្រើសរើសសេរីគឺតម្រូវឲ្យជ្រើសរើស4មុខវិជ្ជាស្របតាមជំនាញចង់រៀននៅមហាវិទ្យាល័យមុខវិជ្ជាទាំងអស់នេះត្រូវបានបែងចែកជា3ក្រុមធំៗក្រុមទី1គឺក្រុមវិទ្យាសាស្ត្រពិតក្រុមនេះមាន3មុខវិជ្ជាទី1គឺរូបវិទ្យាទី2គឺគីមីវិទ្យាទី3គឺជីវវិទ្យាចំណែកឯក្រុមមួយទៀតគឺក្រុមវិទ្យាសាស្ត្រសង្គមក្រុមនេះមាន2មុខវិជ្ជាទី1គឺភូមិវិទ្យាទី2ការអប់រំសេដ្ឋកិច្ចនិងច្បាប់ចំណែកឯក្រុមមួយទៀតគឺក្រុមបច្ចេកវិទ្យានិងសិល្បៈក្រុមនេះគឺមាន4មុខវិជ្ជាទី1គឺបច្ចេកវិទ្យាទី2គឺព័ត៌មានវិទ្យាទី3គឺតន្ត្រីទី4គឺវិចិត្រសិល្បៈសិស្សានុសិស្សដែលជ្រើសរើសមុខវិជ្ជាវិទ្យាសាស្ត្រពិតនៅកម្រិតវិទ្យាល័យទើបអាចមានសិទ្ធិរៀនមុខជំនាញវិទ្យាសាស្ត្រពិតនៅកម្រិតសាកលវិទ្យាល័យចំណែកឯវិទ្យាសាស្ត្រសង្គមក៏ដូចនេះដែរចំពោះការប្រឡងបាក់ឌុបបញ្ចប់មធ្យមសិក្សាទុតិយភូមិគឺមានទម្រង់2/2រួមមាន2មុខវិជ្ជាកំហិតនិង2មុខវិជ្ជាជ្រើសរើសសេរី2មុខវិជ្ជាកំហិតរួមមានអក្សរសាស្ត្រនិងគណិតវិទ្យា2មុខវិជ្ជាជ្រើសរើសសេរីគឺត្រូវជ្រើសរើស2មុខវិជ្ជាដែលខ្លួនបានសិក្សានៅថ្នាក់ទី12មុខវិជ្ជាទាំងអស់នោះរួមមានរូបវិទ្យាគីមីវិទ្យាជីវវិទ្យាប្រវត្តិវិទ្យាភូមិវិទ្យាភាសាបរទេសព័ត៌មានវិទ្យាបច្ចេកវិទ្យាការអប់រំសេដ្ឋកិច្ចនិងច្បាប់ដូច្នេះការប្រឡងបាក់ឌុបនៅប្រទេសវៀតណាមគឺមានតែ4មុខវិជ្ជាប៉ុណ្ណោះចំពោះការដាក់ពាក្យចូលរៀនសាកលវិទ្យាល័យគឺតម្រូវឲ្យសិស្សានុសិស្សយកពិន្ទុមុខវិជ្ជាដែលខ្លួនបានប្រឡងនៅបាក់ឌុបទៅដាក់ទៅតាមជំនាញសាកលវិទ្យាល័យដែលខ្លួនស្រឡាញ់តែម្ដងខ្ញុំសូមលើកឧទាហរណ៍អ្នកដែលចង់រៀនពេទ្យគឺត្រូវយកពិន្ទុមុខវិជ្ជាគណិតវិទ្យាគីមីវិទ្យានិងជីវវិទ្យាទៅបំពេញពាក្យតាមសាកលវិទ្យាល័យដែលខ្លួនចង់រៀនប្រសិនបើពិន្ទុរបស់យើងគ្រប់ចំនួនដែលគេត្រូវការ
ទើបយើងអាចជាប់ឈ្មោះចូលរៀននៅសាកលវិទ្យាល័យនោះបាន